បាទសួស្តីបងប្អូនបាទ ហត់ហ៎បងប្អូនមកណាបាញ់ញុះជោគបងប្អូននេះអឺថ្ងៃហ្នឹងហ៊ុនចន្ទីបងប្អូនដល់ចង់ទៅហត់ងដងខ្វប់ប្រហើដល់ពេលឥឡូវវាអស់ផ្លែហើយបងប្អូនអញ្ចឹងតតង់ហ៊ុនបានបានផ្លែហត់ហ៎បងប្អូនបាទនេះតែមួយខ្ញុំទៅសួរបងប្អូនខ្ញុំទៅវាហត់ដូចខ្ញុំអស់ខែងក៏មកពីហត់តែខ្ញុំខ្ញុំគីឡូវាកាន់តែចាស់ទៅកម្លាំងវាកាន់តែខ្សោយហើយមើលវាតិចបាទនោះវាបងប្អូនបាទហឺហេ បាទបង មកអញសួរឲ្យទីមើលឲ្យហត់ដែរ ហត់ដល់បងអើយ ហត់ បាទប៉ុន្តែខ្ញុំគិតថាមានរឿងមួយដែលហត់ជាងហ៊ុនចន្ទីនឹងទៀត រឿងស្អីអា លួចស្រឡាញ់គេតែឯងបងហត់ខ្លាំងជាងហ៊ុនចន្ទីនឹងទៀត គាត់មិនលួចឆ្លាញ់ទេមានអីត្រូវហត់ហ่ะ ហឹមបងអើយលួចស្រឡាញ់គេនឹងវាហត់មកជុំទេងុំអាពេលដែលយើងប្រាប់គេនេះថាយើងលួចស្រឡាញ់គេនៅពេលដែលគេការហើយគេក៏ប្រាប់យើងថាខ្ញុំក៏ស្រឡាញ់បងឯងដែរប៉ុន្តែមកពីបងឯងហ៊ានសារភាពប្រាប់ខ្ញុំមិនខ្ញុំរៀបការខ្ញុំឈឺណាស់បង